អាកាសធាតុនៅកម្ពុជានឹងឡើងកម្ដៅដល់36អង្សាសេនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកសម្រាប់ថ្ងៃទី19ខែសីហាឆ្នាំ2024ខណៈបរិមាណភ្លៀងធ្លាក់ថយមកនៅត្រឹមតែ5-10%ក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងនៅព្រឹកថ្ងៃទី19សីហានេះថាខ្យល់មូសុងនិរដីនិងសម្ពាធទាបដែលគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើកម្ពុជាបានខ្សោយឥទ្ធិពលហេតុនេះចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែសីហាឆ្នាំ2024តំបន់មួយចំនួនក្តៅនឹងកើនឡើងដល់ទៅ36អង្សាសេក្រសួងព្យាករណ៍ថាតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេខ្យល់បក់មកពីទិសនិរដីនិងអាគ្នេយ៍មានល្បឿនមធ្យម 2.3 ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 5% រីឯតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យមានល្បឿនមធ្យម 3 ម៉ែត្រក្នុងមួយវិនាទីខេត្តប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយកររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% ដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងខេត្តព្រះសីហនុកំពតនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 5% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ